បាទគោរពសួរលោកបាទគោរពតាភ្ញៀវគេយល់ស្គាល់ទេឡើយបាទថ្ងៃនេះសម្លេងស្អកអើយស្អកណាស់មិនមែនចេញរោងថ្ងៃស្អកទេអត់ទៅមានរោងមកពេកទាំងហើយហូបបានហូបតែប្រហុកយូរទៅស្អកពុំកោមួយថ្ងៃនេះទេវតាទូទៅមិនមែនតែឯងទេចុះពីអ្នកទេអសរស្រីមួយណាទៅទេផ្សោតែខ្សោផ្សេងអីអើយអត់ទេមិនអសរបបកញ្ញាជីវាមកគុំដងលេចក៏ស្ញាឆ្នាំមិនឃើញលោកអងចាំចាំសូមពីតលឹងដងត្រង់ណាអូនមកដល់ហើយបងទេវតាហើយទេពកញ្ញាមានទីកាន់ទេវរាជចាំមកទេពីកពស់ស៊ីគ្នាបងបងអ្នកកាដារីខ្មែរយើងតាស្រីសុភុតត្បិនអើបាក់ហើយដំណើរនៃការដើរទៅថាសុភាពរៀបសារចាខ្ញុំស្រឡាញ់ណាស់ចាអញ្ចឹងហើយបានជាមានពាក្យចាស់បុរាណខ្មែរយើងលោកពោលថាម៉េចស្អីបងអើតោះហ្នឹងចាស់ខ្ញុំប្រាប់ធម្មតាទេតែខ្ញុំប្រាប់មកប្រទេសខាងចែកូនណាខ្លួនឯងឃើញចាស់ទុំអញ្ចឹងចឹងហ្នឹងឯងជំរាបសួរព្រួយមកចាស់ជាងយើងធម្មតាគេថាងើយស្កោអោដាក់ក្រពើបងអូមិនអើថ្ងៃផ្ដាំមកចាចាឲ្យឃើញចាស់ទុំលើកដៃទៅពេលជំរាបសួរចាបុរាណទៅពោលថាងើយស្កោអោអត់ងើយស្គាល់អោដាក់គ្រប់ចាមើលស្អាតនេះចាគេមានពិធីស្ពះមកគេមិនដូចបងឯងជាស្ពះចំណោតទៅគេប្រអាការបូនព្រោះវាអត់មានចាគេជម្រាបសួរបងហេគ្មានឯងមើលស្រួលចាអងប្រុសអងស្រីទាំងអត់ទេអារបៀបរបស់ការស្ពះឲ្យវាទៅទន់ខ្លួនវាណាស់ខ្ញុំអើថាព្រៀងខ្ញុំទាំងណាអឺអត់ដាក់ជើងទៅមុខមួយគេដាក់ជើងទៅមុខមួយមានទៀតស្បៀងមានតែខ្លាំងអូយបែកតិចហេអីអីម៉ៃឯងឆ្លប់ក្បិននេះអឺតើគេពីក្បិនគេចិត្តតែមានចិត្តមានអីមកគេចាចាអាយុណែនណាទៅពីណែនចាចាអងើយងើយស្កតស្កតអោនដាក់ក្របអត់ត្រូវមិនបើអត់ត្រូវវាចាស់ពូលអត់ត្រូវផងចុះទៅថាមិនបើចេះអាងើយស្កតនោះទៅត្រូវណាងើយស្កតអោនដាក់ក្របអត់ទេដោវិញដោវិញមិនក៏ដោងើយស្កតអោនគៀបក្របហេណែគៀបក្របទេបងមិនអត់គៀបទេអញទៀតដល់ណែព្រឹងនេះខ្ញុំគ្នាជាផងហីណែស្រីរកគ្រាប់គៀបលោកអើយមានតែគ្នាខ្ញុំ3 4នាក់មានគ្រាប់គៀបណែនេះខ្ញុំស្អីនិយាយស្រួលបងអូបងណែស្រីមានគ្រាប់គៀបងបាយអបាទីងត់ទៀតមិនចាជួយសួរតែម្ដងចាជុំមិនអ្នកមកគេមកទួងទេម៉ាមកអត់មកអត់ចេះទេអូហើយទីលោកកំពុងចាឡើយសុំបានមកបាទចាជួយសួរលោកប៉ាចាយកមិនលោកប៉ាគេមកទួងទេលោកប៉ាអីគេមកទួងឯងមកសួងតែបីឲ្យកូនរបស់កូនមកមានសុភមង្គលចាអេមិននៅកាត់សក់កូនប្រុសកូនស្រីឪពុកម្ដាយដឹកអាចនេះមកតមួងមកសាអូយកូនមិនតមួងបានអូនទៅហៅហេមួងស្អីណែលោកវាបានតមួងថ្ងៃនេះគឺថ្ងៃមង្គលការកូនប្រុសកូនស្រីចាមកមកស្រីទាំងលោកបានដូចទូកូនទូកដើម្បីឲ្យកូនទៅទៅទៅត្រីកបាននៅក្នុងថ្ងៃនេះចាទៀតក៏អូនអញ្ចឹងដើម្បីឲ្យ
ក៏យើងដឹងចិត្តបានអត់ដល់តែលោកបាឡាមាតបាត់តែណាហើយថ្ងៃនេះគឺជាការរៀបរៀងកោការឬកម្មវិធីចា៎តបាត់ទឹកទៅតាមមកទេដើម្បីយើងដឹងចិត្តបាទចា៎បងខ្ញុំសូមបងសូមនៅសង្កាត់ទេវភាពនៃស្ដេចទេវតាសូមខ្ញុំបាត់ទឹកទៅតាមការទុកបានទៅដោយកម្លាំងដល់ស្ដាប់ថាតែនេះបាត់ទៅច្បាស់ចា៎បងបន្តមើលខ្ញុំតែយើងមិនទាន់បើកមកឃើញទីអូនចា៎នៅពេលដែលយើងបើកមកឃើញទៀតដូចតែមើលទៅមុខគ្នាចា៎បងពីបន្តមកចុះកូនប្រុសសាសនជាមួយកូនស្រីចា៎រីឯកូនស្រីសាសនជាមួយកូនប្រុសចា៎បងកូនប្រុសល្អរូបរីឯកូនស្រីល្អរូបចាំបានពាក្យចាស់បុរាណខ្មែរយើងលោកពូថានាងរត់ត្រង់នេះគឺពិតជាមកមិនចឹងទេបងអូនចា៎ពីបន្តមើលមិនដល់ទៅពូគាត់ទៅពីនេះស្រស់ស្អាតទេទៅបែរតែកណ្ដាប់ទៅគឺស្រស់ស្អាតតែមួយយ៉ាងជ្រៃដែរក៏ស្រស់ស្អាតចា៎ពីបន្តដល់អត់គឺរបស់ទៅដល់សម្អាតហើយសម្អាតការអីទៅបងសម្អាតការទៅទៅអូចាំគឺថាស្រស់ស្អាតណាបងនេះចា៎ជិះបងប្រងទេបងចាឈ្មោះនេះមិញចាពិសិដ្ឋអេឈ្មោះពិសិដ្ឋមែនឈ្មោះស្រួយទេចាតើមកស្រួយស្ញាមអីហ្នឹងអូចាំតែហៅឈ្មោះស្រួយចាបាទឈ្មោះប្រុសទី2របស់ទី2នេះទី2ហ្នឹងមែននៅស្រុកខ្មែរយើងណាមកពីណាបងមកតាំងពីស្រុកចិនចាខ្លួនឯងមើលតម្រងមកចិនចិនមកនេះចិននេះចិនតមកចិនមកចិនពេលមកចិនពេលមកចិនពេលលាក់ៗហ្នឹងមែនចិនណាមកអីទីបងផឹកយកបិទជ្រុលភេទលាក់ភ្នែកព្រឿអត់បានមិនឃើញចាតដល់រងចាជួយគាត់ដើម្បីណាអូនេះបងបើណែអត់ស្គាល់ទេអត់អូយអ្នកខ្លះហាយដើរពីបងឆ្នាំលោកចាំស្នែហ្នឹងអូជួយគាត់ហ្មងហ៎ណែឯងចង់ណែហ្នឹងហ្មងហ្នឹងអាចិនទេចាទៅមកជួយដែរវងងាហឺវងងាទេបងងាទេតាមកអីដឹងឈ្មោះអីខ្ញុំធ្វើមកទេវងងាណែគាត់ឈ្មោះងាទៅកូនគាត់ញ៉ាំឈ្មោះពេញញ៉ាំងៅណែញ៉ាំទៅតែអើព្រោះឈ្មោះផាក់ឡូវអីស្រីស្រីរៀបនេះលោកប៉ាទីម៉ាក់គឺកូរ៉េបាទកូរ៉េអីកូរ៉េផងផលលោកនេះយកជេអត់ស្គាល់ទេឈ្មោះគេបងគាត់មកតាលីយកជេចាគាត់ផងផលលោកនេះយកជេគាត់តាលោកលីយកជាលីយកជាយកជាជាកូរ៉េចាបើផ្លែយើងយកជាបានតែជាស្តាជាស្តាហើយអាជាធ្លាប់ក្បិនចាជាសួរចាគេថាអឺសុភីបរោះតែម្ដងចាឈ្មោះដែរលោកប្រុសអឺឈ្មោះលោកម៉ែចំអីគេរទ្ធីអូរទ្ធីចាចាបងហើយបងរទ្ធីចាំមកអង្គុយយ៉ាងស្អាតស្អាតហ្នឹងទៅដើម្បីអីដែរអូអេគេគេច្បាស់មើលមើលហើយអឺបាអមកហាមិចមិនស្ដាប់អត់លឺអ្នកអੰដអូទៅណាក៏ខ្ជិលមិនឲ្យគេកាន់ឲ្យហ៎មិនបងព្រោះគាត់ក្តៅគាត់កលាសម្បត្តិគាត់ជាប់ទៅគាត់អូមេតាបងព្រៃនេះក្រៃតែស៊ីស្រូវស៊ីកោទៅតែមានរយៈថាពី16ឆ្នាំឡើងទៅឲ្យតែក្តៅដូចគាត់គឺកំឡោះព្រមអាចារ្យហើយចាមកច្បាស់អូនចាបងអត់ថាពី16ឆ្នាំទៅឲ្យតែក្តៅទៅក្តៅទៅគឺនៅកំឡោះមិញខ្ញុំឃើញពូក្តៅអូយអូនលោកអពុកខ្ញុំក្តៅទៅក្លបមកពូខ្ញុំក្តៅក៏ពីភ្នែងមិនទេបងពេលគេក្តៅគេនៅកំឡោះចាលោកអពុកខ្ញុំក្តៅគឺគាត់ស្ដាយកំឡោះហេស្ដាយកំឡោះអីទៀតលោកអីអត់ស្ដាយទេដល់ថាលោកអពុកមានលោកអពុកតែយើងតែល្អទៅពេលចាបងណាទេបងនឹងបានគេហៅថាបរិខ្មែរចាតែគេសភាពនេះតែលក្ខណៈគេហៅថារងងំចាតែមកពីឥឡូវយើងបានជួបទេបន្តនេះទៅដល់ស្អាតហ្នឹងភ័ក្រតែអង្ការទៅណាឲ្យតែមនុស្សប្រុសទៅតែមិត្តភ័ក្រខ្ញុំទាំងអស់យើងបានជួបទេបន្តដល់មានធម៌ស្អាតណាគេធំលក្ខណៈគេហៅថាឡែមហេហ៎អីគេឡែមលក្ខណៈរស់រាយអូហ្នឹងគេអត់ទេអាភិះហ្នឹងចាគេប្រមូលគាត់លេងហ្គេមមួយដើម្បីឲ្យសប្បាយក្នុងកម្មវិធីយើងលេងអត់លេងនេះតែមិនតែលេងតែពួកគេមិនក៏លេងដែរតែសម័យនេះគេហៅតែ gender គឺមានសិទ្ធិស្មើគ្នាចារបៀបស្ត្រីនិងបុរសចាហើយ game នេះគេហៅតែ game ចាប់នេះចាប់នោះអូនេះអូនេះបើសិនបើតាមស
អីខ្ញុំខ្លាំងណាស់ហើយឡើយខាងស្រីគេចាប់យើងប្រុសយើងប្រុសយើងចាប់គាត់ស្រីគេគិតពេលអត់គេមកចាប់យើងតទៅទៀតហើយនេះសមាគមចាប់វិញតែឥឡូវចាំនេះចាប់ខ្លាំងគាត់ឲ្យនិយាយតាមគាត់ប្រអ៊ីបងស្អែកគេសឹកខ្ញុំទេណាស្អែកសឹកនារីចាឯនោះណាលៀកគេហើយស្អែកលៀកបានទេចាចាគេដេញដេញនេះអត់នេះនេះនេះយកបាញ់ទីហើយគេទេហើយហ្នឹងគេទេហើយហ្នឹងអីគេនេះនេះនេះអត់បបបបយេយកបាញ់ខ្លាំងមកគេមែនបើមកធាក់ហើយបើទៅទៀតគេបើទ្រុងអូគេបើទ្រុងចាអូអឺអត់បបយេមកហៀនអត់8 10ឆ្នាំមកបានដឹង8 10ឆ្នាំឥឡូវ32ហើយគុណចាអីមកទៀតកន្លែងណាដែលនៃបានដែលនៅបានទី30ឆ្នាំមកគាត់និយាយទៅ8 10ឆ្នាំហើយគេទៅដូរហ្គេមថ្មីចាទីបន្តបានមកទៅខាងនោះនៅហើយបងនៅពីក្រោយចាដល់ពេលដល់ព្រលានេះយើងរួមទាំងពីរនេះខ្ញុំឲ្យឈប់ប៉ះកន្លែងណាក៏បានដែរឲ្យតែទៅអូខេមកទៀតអ៊ីទីនេះទៀតឲ្យតែមកទៀតខ្ញុំទៅវិញដល់អរគុណសូមឡងមកមកគ្នាចាខិតខ្រួយតិចចាបានទេគ្រប់គ្រប់គ្នារត់ទៅគ្នាទៅបងទៅផ្ទះមកបើហើយបងណែ
ៅចាបាទទៅមែនអត់ចំណេញទៀតមិនអត់ចំណេញទេចាជួបគ្នាទេអឺអត់ទៅនេះរំទៅឡើយមកស៊ីជាមួយខ្ញុំអើយបាទគេសំគ្នាទៅនេះសំគ្នាយេសំមកមកដល់គេបើអាយ៉ាដូចតារាម៉ូដែលហ្នឹងតារាទៅលំបីភពលោកចាគេអាចថងអាចេរីណៃស្អីតុកតាហ្នឹងអូតុកតាច្រឡំខ្លាំងតារាអូនពូចាអូអូចាំឲ្យចំណេញលើហ្នឹងអូលោកគ្រូសូមចាប់ដៅអូយបងសុភាពបាទទៀតចាហ្នឹងហើយអីមកទៅរកគេចាបងម៉ោង12ចប់ទីម៉ោង5ម៉ោងមកទៅវិញនឹងហើយ
ើញដល់ប្រកាសទេវរាជអូនទូអូចាបងទូដល់ប្រកាសទេវរាជនៅស្ថានទេវតាចាប្រទៀងចាំអត់យកបានអង្គជប់ព្រះអង្គលោក5000គុតមិនទៅអស់លុយគុតលុយជិះចាក់សាំងអាចាឲ្យបើអត់លុយអូជិះគុតលុយមកហ្នឹងហើយទៅតោជិះល្បីបងជិះកាទៅយកពីអ្នកបងទូចាអូនអើអើជាវត្ថុទឹកនេះមកជាមួយទេតើបបាទទៀងទៅអស់នេះគេហៅថាគ្រឿងបរិការទឹកផ្លៃទៀងសាធុចម្រើនភាសាពិសេសទូនប្រសិទ្ធិបាទចម្រេចដែរបាទនេះគេហៅថាកត្រៃមានទៅពេលដែលយើងកាត់ទៅលើកូនប្រុសទៅជាលោកប្រកបត្រីពួកទៅយើងបណ្ដាលភាសាវិធីកូនត្រីទៅជាលោកប្រទៀវធំទៅក៏បន្តិការមានដូចជាការប្រាក់ដូចកោប្រកបដែរទៀងអូសាធុអរគុណដែរវត្ថុនេះតែរងចាំនៅវត្ថុនេះដើម្បីសម្អាតភាសាពិសេសទូនប្រសិទ្ធិលោកពិបាកអញ្ចឹងខ្ញុំបានតំណាងលោកវិបាទទៀតសូមជួបលោកវិបាទភូមិក៏តែម្ដងអសុភីបាទទៀតបាទអញ្ចឹងជ័យរងជួងសកងកិច្ចសកបង្កសេរីភិទ្ធិសេរីសុស្ដីជ័យរងគោលបំណងបើមានបានអ្វីជាបន្ទោស